ស្តីពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពសូមស្វាគមន៍មកកាន់ Channel សប្បាយឆ្នោតយួនរបស់ Admin ថ្ងៃនេះ Admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់យកមកចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី30ខែ12ឆ្នាំ2025នេះដូចនេះ Admin មិនចង់ចាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយឆ្នោតរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ67លេខ31សម្រាប់លេខតម្រុយអូស2លេខមានលេខតម្រុយទី1អូស60និងលេខតម្រុយចុងក្រោយអូស30សម្រាប់លេខតម្រុយ3លេខមាន5173គុណនិង317គុណសម្រាប់លេខតម្រុយថ្ងៃនេះ admin សូមជូនពរឲ្យពុកម៉ែបងប្អូននិងប្រិយមិត្តទាំងឡាយជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជាការផ្ដល់កម្លាំងចិត្តមកកាន់ admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីៗនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ admin សូមគោរពលាពុកម៉ែបងប្អូនពី admin សប្បាយឆ្នោតយួនសូមសំណាងល្អទាំងអស់គ្នាសូមអរគុណ។